អនុញ្ញាតក្នុងនាមព្រះមេត្តាបិតាទាំងសងដំឡងទាំងគូមហាខ្ញុំបាទមានកតញ្ញូសូមគោរពសូមអញ្ជើញឯកឧត្តមលោកជំទាវលោកលោកស្រីមេបាចាស់ទុំឧត្តមរៀនច្បងក្រុមប្រឹក្សាញាតិទាំងសងខាងបំពេញកិច្ចមង្គលពិធីនេះឲ្យតាន់តាមកាលវេលាឧត្តមមានសិរីសុខស្ដីរបស់លោកមេបាបាទពីពីពីនេះគឺហេតុការស្លាប្រពំល្អបរិស័ទជាមន្តាការដ៏មានតម្លៃចូលមកកំណល់កលលោកមេបាផ្នែកខាងកូនស្រីឥឡូវកូនបានហែមកដល់ហើយកូនណាបាទ